Oh,
លោកលោកស្រីប្រិមត្តទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានថ្ងៃនេះរបស់ស្ថានីយ៍ទ្រទស្សន៍អាស៊ីអាគ្នេយ៍ដែលលោកអ្នកទើបតែបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនារបស់លោកអ្នកនៅពេលនេះនាងខ្ញុំអានសំណាំងរួមជាមួយខ្ញុំបាទសានស៊ីដែននិងក្រុមការងាររបស់ស្ថានីយ៍ទ្រទស្សន៍អាស៊ីអាគ្នេយ៍ទាំងអស់សូមអរគុណសូមគ